This is the first time, but among them some people will return to God, and they are worthy of the living with God in the heaven. That's why God will take away at the end of the world, and all people who reject God's grace, they will be thrown into the lake of fire with the fire at the end of the world, and finally they will be thrown into the lake of fire. Which may have you the up near card more piece of this like bọc hóng đấy không cần nói như nó nếu có miền này là có trong người ta có trong con bàn đầu tua là sự để thằng tua chắc là về lúc nó om chắc trung bàn dọc nhà đây là tua bàn để thằng tua cho nên là con thằng su cho mùi bỏហើយnhà đây là bàn đầu tua để tua cho nên là một người Only born again Christian will be thrown, will be taken away, and except then all people will be thrown into the lake of fire at the end of the world. Which nên viên tại nhà bàn tua sự để thằng tua tam bây giờ là phát ra ông chẳng được bị phần nóc để ai tua bàn thì tua. And before that, God will destroy everything using the fire, earthquake, pestilence, and then the falling star from the heaven, something like that. Which nên hai mình về là ông chặt trung phòng plan thành đây đi tam bây giờ cao chui thành đây miền chu miền phnom penh đi miền trung còn lại chỉ trang cả lá. Okay, let's read together. Bà xong ai quen phi nó nên môi phi bấy lúi cao trung công nông đám một liu nút buộc sân một ai trung đòi này tu xuân thả xôm ra điên nhom ta ca tiền nu ca ra một đỏ ta miên đi sùng co na pi trung miệng một hai pi bồng phật cầu. Amen. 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 What will happen at the end of the world? Jesus Christ's disciple asked him to know about the signs of end time. Đối với hai miền sân Presu thì ra bàn su Presu là sợi Presu ta miền tây sùng co lấy lá nâng một đó là về là tì bị chọc phải đây để trung một lại phải đây. He replied to them like this. Presu trung miền về tu tới sân bóng đối với sông an môi phi bảy vì pro sa môi nâng lên kia to nâng sa môi nó có môi to nâng có môiហើយនឹងកើតមានអំណត់ជំងឺសន្តិរោគនិងក៏កើតបីនៅកន្លែងផ្សេងៗ You know, the famine means without food they will die, they will starve. ដូច្នេះយើងត្រូវដឹងថានៅនោះមានជំងឺសន្តិរោគអំណត់អត់ឃ្លានអញ្ចឹងពួកយើងអស់នឹងទៅស្លាប់ And also against the kingdom means the war or terror. យើងមើលអញ្ចឹងបានន័យថានៅពេលដែលពិភពលោកមានបានន័យថាទាស់ទេគ្នាសាក់មួយទាស់ទេ The earthquake means just like earthquake. Yeah, that kind of the calamity will come on us at the end of the world because of corruption, because of God's wrath. ដូច្នេះហើយយើងត្រូវដឹងថានៅពេលកន្លែងខ្លះវាពលអក្រក់ច្រើនពេកនឹងមានកំប្រាប់ផែនដីនឹងជួយផែនដី Because God gave everything to human being, but after receiving everything from God, they just reject God as their true God, and they just focus on their desire, their interest, their false God. That's why God endure, but finally they just reject again. That's why God cannot endure. That's why the end of the world will come on us at the end of the world. ដូច្នេះយើងត្រូវថាព្រះជាម្ចាស់ប្រមាណផ្ដល់របស់ពួកវាទាំងអស់សម្រាប់យើងអស់គ្នាគ្រប់គង់យើងអស់គ្នាប៉ុន្តែដល់ពេលដែលយើងបានរបស់ទាំងអស់នោះយើងបានបរិស័ទព្រះយើងបានរួចឆ្លាតព្រះចៅដូច្នេះហើយព្រះនឹងសម្រេចប្រហារទីបំផ្លាញពិភពលោកនេះ You know, air was given without price. Air. យើងមើលព្រះអង្គបានផ្ដល់ខ្យល់ដង្ហើមឲ្យយើងទាំងអស់គ្នា This water was given without price. យើងមើលព្រះអង្គបានប្រទានទឹកដូចជាទឹកសមុទ្រទឹកភ្លៀងទឹកទន្លេទឹកបឹងបួ What about our heart beating, our breath? Everything was given to us without price. ដូច្នេះព្រះអង្គបានផ្ដល់ខ្យល់ដង្ហើមឲ្យយើងរស់នៅជារាល់ថ្ងៃដែលអត់មានគិតថ្លៃ Every natural resource like the sun and the steel in the stone and the petroleum, everything was given to us without price, as you knew. But after receiving this one, they just reject again or again. ដូច្នេះហើយយើងត្រូវដឹងថារបស់ទាំងអស់ដែលព្រះបង្កើតព្រះអង្គបានប្រទានឲ្យយើងដូចជាអំដងប្រេងមានដងសាំងនិងរបស់ផ្សេងៗទៀតដូចជាធម្មជាតិទាំងឡាយដែលផ្គត់ផ្គង់ផ្ដល់ជីវិតឲ្យយើងតាមរយៈការចំណីអាហារផ្សេងៗប៉ុន្តែយើងក៏បានរួចច្រើននៅព្រះពររបស់ព្រះអង្គចោល
That's why God will destroy everything using the pestilence, famine, and something like that, war and terror and the earthquake. ដូច្នេះហើយយើងត្រូវដឹងថានៅពេលដែលយើងរុញច្រាននៅប្រពោរបស់ព្រះអង្គមិនព្រមទទួលព្រះអង្គទើបការទាំងអស់នេះបានកើតឡើងនៅថ្ងៃក្នុងបញ្ចប់នៃផែនដី Like this. War and terror took place many times at the end of the world. ដូច្នេះការកើតសង្គ្រាមឡើងដោយសារអីដោយសារមនុស្សយើងទាំងអស់គ្នាបានទទួលដូចមានការធ្វើសម្លាប់អីថា There are lots of terror in the world. Previous time there is no terror. Even though terror took place just a little bit, but now it's getting worse and getting seriously. ដូច្នេះយើងមានសង្គ្រាមកើតឡើងច្រើនហើយតែមានគេហៅកិច្ចកម្មកើតឡើង Many people will die without food like this. ដូច្នេះមនុស្សយើងនឹងមាននឹងទទួលនូវសេចក្តីស្លាប់ពីដោយសារការគ្មានអាហារ Many people die without food. ដូច្នេះការគ្មានអាហារធ្វើឲ្យយើងនឹងឈ្មោះទៅរកសេចក្តីស្លាប់ You know, in Africa was flourishing land. Yeah, flourishing land, good land. But as time passed by, Africa land become desolate land, not good land, and there's no rain, there's no water, there's no food. But lots of people die every day. 35,000 people every day. 35. ដូច្នេះហើយបងប្អូនយើងត្រូវដឹងថានៅប្រទេសអាហ្វ្រិកហ្នឹងពីមុនជាទឹកដីមួយដែលពោពេញដោយដំណាំកសិកម្មទទួលផលបានច្រើនប៉ុន្តែដោយសារការបដិសេធជាមួយនឹងប្រព័ន្ធរបស់ផ្ទះធ្វើឲ្យប្រទេសអាហ្វ្រិកហ្នឹងជាទឹកដីមួយដែលពោពេញដោយគ្រោះរាំងស្ងួតអញ្ចឹងក្នុងមួយថ្ងៃមានមនុស្សស្លាប់ហើយជា300ទៅ3,500នាក់ក្នុងមួយថ្ងៃដោយសារការខ្វះខាតអាហារ Lots of people were killed without food. ដូច្នេះមានមនុស្សជាច្រើនកុមារច្រើនស្លាប់ដោយសារការអត់អាហារ Why? Our time is very close to the end of the world. ដូច្នេះហើយបងប្អូនត្រូវដឹងថាពេលវេលាដែលព្រះអង្គបំផ្លាញផែនដីនេះគឺចិត្តមកដល់ហើយបានន័យថាចិត្តមែនទែនសម្រាប់ពេលវេលាក្នុងការរបស់ពួកយើង And what about the earthquake? Yeah. ពីមុនក្នុងការជួយផែនដីតើមូលហេតុអីបានជាផែនដីវា Getting serious. Yeah. មានជូកមានទឹកជំនន់ជាច្រើនកើតឡើងហើយបីបានជាកើតឡើង Even though earthquake took place in the midst of the ocean, that's why the ocean is now trying to kill the old people, including Japanese and Indonesia. យើងមើលនៅក្នុងពិភពលោកយើងមានគេហៅថាគេកម្មគ្រោះទឹកនេះព្យុះស៊ូណាមីនៅជប៉ុននៅជប៉ុននៅហ្វីលីពីនបានសម្លាប់មនុស្សជាច្រើននៅអ្នកដែលរស់នៅមាត់សមុទ្រ This is Nepal. នេះគឺប្រទេសនេប៉ាល់មានការជួយដីនៅនេប៉ាល់ហើយអូនដឹងនៅប្រហែលឆ្នាំមុននេប៉ាល់វាសម្លាប់សត្វក្របីណាសម្រាប់សត្វក្របីច្រើន Last time Nepal was destroyed totally with the great earthquake. ដូច្នេះនេប៉ាល់នៅពេលដែលធ្វើការបូជាសត្វនោះជាច្រើនហើយគឺថាបូជាដើម្បីថ្វាយព្រះរបស់គេអញ្ចឹងព្រះអង្គដូចជាមានប្រហាតីខិតខ្ញាល់ហ្នឹងធ្វើឲ្យនេប៉ាល់មានជួយដី IT, island of IT. The name of the ប្រទេសហៃទី IT. You know, below US there is IT. Country was broken with the great earthquake totally. ដូច្នេះនៅប្រទេសហៃទីហ្នឹងក៏ទទួលនៅជួយផែនដីដ៏ធំមួយដែរ Getting severe like this, getting severe. ដូច្នេះយើងមើល graphic ទៅវាឡើងច្រើនមែនទេក្នុងមួយឆ្នាំទៅមួយឆ្នាំគឺមានគ្រោះមហន្តរាយ Last time just little, but now too many like this. មើលពីមុនយើងមានតែទីទួយវាអត់មានបញ្ហាប៉ុន្តែឥឡូវយើងមើលវាចូល35%ហើយដែលមានការកើតឡើង Yule, how can you guess? Our life, our time is very close to the end of day.
ដូច្នេះយើងមើលជីវិតរបស់យើងគឺនៅទីទីមែនតើចំពោះថ្ងៃបញ្ចប់នៃការវិនិច្ឆ័យរបស់ Yole. So through the garden of Eden evidence, through the signs of end time, through our heart, pure heart, we can know there is a true God, true like a fire. ដូច្នេះយើងមើលតាមរយៈព្រះបន្ទូលព្រះអង្គបានទុកផុសតាំងជាច្រើនតាមរយៈការសួរច្បារអេដែនតាមរយៈដួងចិត្តដែលយើងមាននៅក្នុងខ្លួនរបស់យើងនិងតាមរយៈផុសតាំងជាច្រើនបានបញ្ជាក់នៅក្នុងព្រះបន្ទូលដូច្នេះយើងត្រូវដឹងថាព្រះអង្គគឺជាព្រះពិត And one more thing, there is lots of people who underwent near-death experience like this. យើងមើលនេះគឺជាបុរសម្នាក់ដែលគាត់ទទួលនៅបទពិសោធន៍ដែលមានវិញ្ញាណចេញពីក្នុងខ្លួនគាត់ហើយគាត់ក៏បានធ្វើទីបន្ទាល់សម្រាប់ទុកឲ្យយើងមើល He was a doctor in the USA. The famous hospital is Harvard. ដូច្នេះHarvard ដូច្នេះគាត់គឺជាដុកទ័រដ៏ល្បីម្នាក់នៅមន្ទីរពេទ្យ Harvard នៅប្រទេសអាមេរិក Even though he was a doctor in the famous hospital in USA, but he underwent near-death experience, and he published his own book like this in USA, and that own book became #1 bestseller in USA. ដូច្នេះហើយនៅពេលដែលទោះបីជាគាត់ជាគ្រូពេទ្យដ៏ល្បីនៅមន្ទីរពេទ្យនោះក៏ដោយប៉ុន្តែថ្ងៃមួយគាត់បានទទួលនៅការផ្លិតបានឲ្យវិញ្ញាណចេញពីក្នុងខ្លួននោះគាត់ក៏មានបទពិសោធន៍ហើយគាត់ក៏បានសរសេរសៀវភៅបន្តខ្លួនដើម្បីទុកជាទីបន្ទាល់សម្រាប់ឲ្យយើងចំណាល់ក្រោយឬប្រជាជនអាមេរិកដើម្បីអានសៀវភៅរបស់គាត់ There are some people who underwent near-death experience like this. ដូច្នេះនៅពីលើភពលោកមានមនុស្សជាច្រើនដែលមានបទពិសោធន៍ Let's take a look at this video clip. គាត់ផ្លិត Once again. Amen. Amen. Yeah, there's a near-death experience, real near-death experience, and also our time is very near like this, and to the coming of Jesus Christ.
help us. So we need true salvation from God. We need, because we get corrupt, and after death we will be thrown into the lake of fire. Our time is very near to the coming of Jesus Christ. That's why we need true salvation. ដូច្នេះហើយយើងត្រូវការទទួលនូវសេចក្តីសង្គ្រោះដ៏ពិតអំពីព្រះជាម្ចាស់ទើបយើងអាចរួចអំពីបង្ខំទើបយើងទទួលបាននូវសេចក្តីសង្គ្រោះ You know, we need. How can we be saved? តើធ្វើយ៉ាងម៉េចដើម្បីឲ្យយើងទទួលបាននូវសេចក្តីសង្គ្រោះ From the bumper. How can we are sinner? We commit lots of sin. ដូច្នេះយើងជាមនុស្សដែលប្រព្រឹត្តទៅបានចាតើធ្វើយ៉ាងម៉េចដើម្បីឲ្យយើងបានរួចពីបង្ខំបាន Sometimes we commit a crime like hatred. We hate someone when we just steal something from our parents. We just grumble against the other people. We just conceive wicked will to steal something. Everything is sin. ដូច្នេះយើងត្រូវដឹងថាអំពើបាបតើវាយ៉ាងម៉េចអំពើបាបគឺយើងលួចរបស់អ្វីៗពីក្រុមសារអំពើបាបគឺយើងស្អប់អ្នកណាម្នាក់អំពើបាបគឺយើងនិយាយដាក់គេនេះហើយគឺជាអំពើបាប So let's go back to this PowerPoint. Yeah, we were born as God's love, but we turn it from God like this. ដូច្នេះមិនបងយើងត្រូវដឹងថាយើងដែលពីកូនមកតែយើងកើតទៅជាម្ចាស់ដោយសេចក្តីស្រឡាញ់បន្ទាប់មកគឺយើងនៅស្ដាប់របស់តែយើងគឺជាមនុស្សដែលមានអំពើបាប Money and religion cannot save us from the lake of fire. ដូច្នេះយើងដឹងហើយថាលុយហើយនឹងសាសនាគឺមិនអាចជួយយើងបានទេ There is only way to go to heaven. There is a only way. It's the true words of God. ដូច្នេះមានតែព្រះបន្ទូលដូច្នេះមានតែព្រះបន្ទូលក្នុងព្រះគម្ពីរតែមួយមុខពុទ្ធដែលបង្ហាញផ្លូវយើងឲ្យយើងបានទៅនៅអានគោលឋានសួគ៌ជាមួយនឹងព្រះអង្គ We cannot go to heaven by ourselves. That's why God should save us from the bungalow. There is only way in the Bible. ដូច្នេះយើងត្រូវដឹងថាយើងមិនអាចទៅឋានសួគ៌ដោយខ្លួនឯងបានទេដូច្នេះព្រះជាម្ចាស់បានប្រទានព្រះគម្ពីរព្រោះនៅក្នុងព្រះគម្ពីរនោះសិតតែជាព្រះបន្ទូលរបស់ព្រះអង្គអញ្ចឹងហើយព្រះនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គនោះទើបអាចជួយយើងឲ្យទៅនៅអានគោលឋានសួគ៌បាន Some people say if you do good deed, we can go to heaven. Impossible, because even though we do good deed before that, we already commit crime many times. Impossible. Bible says if you have one sin, you cannot go to heaven, even though you just try to good deed in the rest of your whole life. ដូច្នេះហើយបងប្អូនត្រូវថាមានមនុស្សខ្លះគាត់ខំប្រឹងធ្វើល្អសូម្បីតែមួយជីវិតរបស់គាត់អត់មានកំហុសដែរគាត់ប្រឹងធ្វើល្អគឺដើម្បីឲ្យគាត់បានទៅនៅកូនឋានសួគ៌ប៉ុន្តែទោះជាយ៉ាងណាក៏ដោយបងប្អូនក៏នៅតែមានចំពោះបាបតូចមួយនៅក្នុងជីវិតនោះដែរប៉ុន្តែដោយសារអំពើបាបតូចមួយនោះគឺយើងមិនអាចទៅនៅកូនឋានសួគ៌បានទេ Okay, 1, 2, 5. បាទសូមអានអរគ្នា1 2 3ហេតុនោះបានជាគ្មានមនុស្សណាបានរាប់ជាសុចរិតនៅចំពោះទ្រង់ដោយការប្រព្រឹត្តតាមព្រឹត្តិនៃនោះឡើយ What can be made from thy something or score of back or not? Amen. Amen. Bible said, even though you keep 10 commandments, through the keeping 10 commandments, you cannot go to heaven because we are sinner already. ដូច្នេះយើងត្រូវដឹងថាទោះបីយើងខំប្រឹងធ្វើល្អទោះបីជាមានក្រឹតវិន័យទាំង10ប្រការសម្រាប់ដាក់ឲ្យយើងមើលដូចជាកញ្ចក់ឆ្លុះបញ្ចាំងក៏ដោយប៉ុន្តែយើងត្រូវដឹងថាយើងគឺជាមនុស្សមានបាបរួចស្រេចទៅហើយព្រោះដោយសារឪពុកម្ដាយដើមយើងបានប្រព្រឹត្តនៅអំពើបាប Well, what did the Buddha say? What did the Buddhism say? If you do good things continually, you can get truth. They say like this, but it's impossible. ដូច្នេះយើងត្រូវដឹងថាព្រះពុទ្ធមានបន្ទូលថាម៉េចពុទ្ធថានៅពេលដែលអ្នកធ្វើល្អអ្នកនឹងទទួលបានផលល្អប៉ុន្តែក៏មិនមែនអាចថាយើងថានៅពេលដែលយើងធ្វើល្អអាចឡើងទទួលឋានសួគ៌បានដែរ Let's say for example, we just kill someone, and at the time we just easily feel guilt conscious in my mind. After that, we will try to good things to the padres and the widow, something like that, to do good things to compensate for our wicked things. But even though we do like this, we will be thrown in the jail, in the prison, because we commit a crime. We just kill someone, right? Impossible. ដូច្នេះហើយយើងត្រូវដឹងថានៅពេលដែលយើងស្លាប់ម្នាក់ទោះបីយើងខំធ្វើល្អយ៉ាងណាក៏ដោយក៏មិនអាចរួចទោសពីទោះបីយើងខំធ្វើល្អសម្រាប់អ្នកផ្សេងដែរប៉ុន្តែក៏យើងមិនអាចរួចពីទោសបានដែរដោយសារប៉ូលីសនឹងចាប់យើង So
ដាក់គុកដោយសារតែទូដោយសារកំហុសនោះគឺយើងបានសម្លាប់មនុស្ស You know? Yeah. Because we only kill. Even though we do good things to the need or the widow or the padres open. Even though we do good things, but we are mother. So we will be thrown into prison by our good deed. We cannot be saved from the prison like this. We cannot be saved from the lake of fire by our good deed. ដូច្នេះយើងត្រូវប្រៀបធៀបថាទោះបីតែព្រោះដោយសារការសម្លាប់មនុស្សរបស់យើងទោះបីជាយើងខំធ្វើល្អយ៉ាងណាក៏ដោយខំចែកទានចែកអំណោយយ៉ាងណាក៏ដោយប៉ុន្តែនៅក្នុងច្បាប់រដ្ឋាភិបាលគឺយើងត្រូវតែជាប់គុកដូចគ្នានៅពេលដែលយើងធ្វើកំហុសខុសឆ្គងហើយនៅពេលដែលយើងស្លាប់ទៅគឺនៅពេលយើងមានអំពើបាបគឺយើងត្រូវតែដាក់ទៅក្នុងសង្គ្រោះ Moi pipai. បាទសូមអានអរគ្នាអ្នកណាដែលមានចិត្តស្អប់ដល់បងប្អូននោះឈ្មោះថាជាអ្នកសម្លាប់គេហើយអ្នករាល់គ្នាដឹងហើយថាមានអ្នកសម្លាប់គេណាមួយដែលមានជីវិតដ៏រស់នៅអស់កលជានិច្ចនៅក្នុងគ្រោះឡើយ If we hate someone, we only kill someone. Bible says like this. នៅក្នុងព្រះគម្ពីរមិនត្រឹមតែសម្លាប់គេទេបងប្អូនសូម្បីតែយើងស្អប់អ្នកណាម្នាក់ក៏ដូចជាសម្លាប់គេដែរ And moi pipai. បាទសូមអានអរគ្នាមួយពី3រួចកាលណាសេចក្តីបងប្រាថ្នាជាប់មានជាផ្ទៃនោះសម្រាប់ចេញមកជាអំពើបាបហើយកាលណាបាបបានពោពេញឡើងនោះក៏បង្កើនជាសេចក្តីស្លាប់ If we desire to steal something, we only steal something outwardly, inwardly. ដូច្នេះហើយយើងត្រូវដឹងថានៅពេលដែលចិត្តគំនិតយើងគិតបានន័យថាទោះបីយើងមិនទៅលួចក៏ដោយប៉ុន្តែយើងខ្លាចជាអ្នកលួចបាត់ទៅ Moi pipai. សូមអាននេះមួយពី3ប៉ុន្តែខ្ញុំប្រាប់អ្នករាល់គ្នាថាសូម្បីតែអ្នកណាដែលគ្រាន់តែក្រឡេកឃើញស្ត្រីហើយមានទំនេរសម្រាប់ចង់បាននោះឈ្មោះថាបានប្រព្រឹត្តសេចក្តីកំផិតនឹងនាងនោះនៅក្នុងចិត្តខ្លួនហើយអាមែន Amen. Even though we did not do anything by our hand, but if you steal something, conceive wicked desire to steal something, we commit crime. And like this, even though we just did not do anything by our flesh body, but if you conceive wicked will to look at someone with the lustful eyes, yeah, we only commit adultery. Bible says like this. ដូច្នេះហើយនៅក្នុងព្រះគម្ពីរបានបញ្ជាក់ប្រាប់យ៉ាងណាសូម្បីតែយើងស្អប់គឺយើងក៏ខលជាអ្នកសម្លាប់ហើយប៉ុន្តែចិត្តយើងគិតអាក្រក់ទៅលើអ្នកណាម្នាក់គឺយើងបានប្រព្រឹត្តហើយ So at the time we will be thrown into like a fire eternally like this. How can we escape from God's? How can we escape from God's judgment after death? តែយើងត្រូវរកវិធីសាស្ត្របែបណាដើម្បីឲ្យយើងគេចផុតពីការជំនុំរបស់ព្រះចាស់បាទបន្តពីជាស្លាប់ទៅ However, we cannot escape from God's judgment after death. អញ្ចឹងមានតែព្រះគម្ពីរមួយក៏ដែលអាចជួយយើងឲ្យដោះស្រាយពីបញ្ហាដែលយើងអាចគេចផុតពីបង្កើនបានតាមរយៈព្រះទូលព្រះអង្គក្នុងព្រះគម្ពីរ Okay, let's read it together. Moi, pi, Let's read it together. Moi, pi, pai. សូមអានទាំងអស់គ្នាមួយពី3តែត្រង់ពួកខ្លាចពួកមិនជឿពួកពើពួកកាប់សម្លាប់គេពួកកំផិតពួកមន្តអាគមពួកថ្វាយបង្គំលោកព្រះហើយគ្រប់ទាំងមនុស្សកំពូតគេនឹងមានចំណែកនៅក្នុងបឹងដែលឆេះជាភ្លើងនិងស្ពាន់ធម៌គឺជាសេចក្តីស្លាប់ទី2វិញអាមែន We will throw into like a fire if you commit like this kind of the sin or criminal. ដូច្នេះនៅពេលដែលយើងមានចិត្តនៅក្នុងព្រះបន្ទូលព្រះអង្គទាំងអស់នេះយើងខ្លាចជាមនុស្សមានអំពើបាបហើយអំពើបាបនឹងនាំឲ្យយើងធ្លាក់ទៅក្នុងបំភ្លឺ So which is more danger for us? The corona or lack of money? We can endure.
but lake of fire we cannot endure forever. ដូច្នេះហើយយើងត្រូវដឹងថាតើផ្នែកណាមួយដែលយើងគួរតែប្រុងប្រយ័ត្នអំពីមេរោគកូវីដណាឬក៏ការបាត់បង់លុយឬក៏ការបាត់បង់អំពីការបាននៅសេចក្តីសង្គ្រោះគឺយើងត្រូវតែស្វែងរកនៅសេចក្តីសង្គ្រោះដើម្បីយើងធ្វើពីអាណាសេវី3ហើយបើភ្នែកអ្នកនាំឲ្យគេរវាងចិត្តនោះចូលខ្វេះចោលទៅសួរឲ្យអ្នកចូលទៅក្នុងនគរព្រះមានភ្នែកតែមួយជាមានភ្នែកទាំងពីរហើយត្រូវបោះចោលទៅក្នុងភ្លើងនរកវិញ Okay, Bible says Jesus Christ declared like this: if you commit crime with your hand, cut off. If you want to go to the heaven, cut off. Even though your pain is so severe, but try to cut off. ដូច្នេះនៅក្នុងពេលអំពីពេលយេស៊ូវគ្រីស្ទបានបញ្ជាក់ច្បាស់ប្រាប់យើងថាបើសិនជាដៃយើងនាំឲ្យប្រព្រឹត្តអំពើបាបសូមឲ្យកាត់ចេញពីព្រោះនៅពេលដែលយើងចូលទៅដោយសារដៃនោះមានអំពើបាបខ្ញុំអាចទៅអាចក៏ពេលបានទេ If you come to God in your eye, take it out. បើសិនបើយើងភ្នែកយើងសម្លឹងការអាក្រក់ច្រើនមកមានបំណងបងការអាក្រក់ជាច្រើនតាមរយៈភ្នែករបស់យើងសុខចិត្តឲ្យយើងខ្វែងចោល Because God's judgment is so severe at death. Because our corruption is so bad, that's why God's punishment is so severe at the death. ដូច្នេះហើយព្រះជាម្ចាស់ក៏បានកាត់ក្តីដោយភាពសេចក្តីដោយភាពប្រសើរដោយភាពស្មោះត្រង់របស់ទ្រង់ប៉ុន្តែអំពើបាបរបស់យើងគឺជាអំពើបាបដ៏អាក្រក់ចំពោះព្រះអង្គ 所有死去的人មនុស្សគ្រប់រូបនឹងទទួលការជំនុំជម្រះតាមរយៈព្រះបន្ទូលព្រះអង្គបន្ទាប់ពីលាចាកលោកនេះទៅ 每一个人都按照他们គ្រប់ទាំងសេចក្តីកំផិតសាហាយស្មន់អាហាភាពកាប់សម្លាប់សំអត់ឈ្នានីសឆ្លុះប្រកែកជាប្រមាថកាប់សម្លាប់ផ្សេងៗនឹងត្រូវបើកសម្ដែងបង្ហាញឲ្យគ្រប់គ្នាដឹងនៅពេលដែលយើងបានជួបជាមួយនឹងព្រះដូច្នេះគ្រប់ទាំងទង្វើរបស់យើងគ្រប់គ្នានឹងត្រូវបើកចំហហើយនឹងត្រូវបង្ហាញឲ្យយើងបានឃើញពីអ្វីដែលយើងបានធ្វើទៅលើផែនដីនេះ 凡是名字没有记录在生命册上的人，也都被被抓捕能ត្រូវបោះទៅក្នុងបឹងជើងគឺជាកន្លែងដែលឆេះបកជីវិតជាកន្លែងដែលយំសោកវេទនាហើយសង្កេតឃើញហើយគ្មានអារម្មណ៍នេះអាចនឹងពីមួយពីកន្លែងប្រព្រឹត្តបានហើយជួយសិនបើនឹងទៅខ្លួនក៏អស់ដូចជាព្រះសូរវិញមានក៏នឹងរងវេទនាហើយជាកន្លែងដែលបណ្ដាលដល់សាបសូន្យជារឿង痛苦咬着他们的蛀虫永远不死焚烧他们的火焰 It's a bungalow. It's a real bungalow. So God really want to save us from the bungalow because God still loves us. But nobody wants to return to God because their corruption, their arrogant mind. So we should return to God to be saved, to get to the heaven, to live with God eternally, to get the true happiness from God. Is our final destination, right? ដូច្នេះហើយយើងត្រូវដឹងថាព្រះអង្គចាស់ជាព្រះដែលពោពេញសេចក្តីស្រឡាញ់ព្រះអង្គចង់សង្គ្រោះយើងឲ្យរួចចេញពីបឹងភ្លើងប៉ុន្តែដោយសារការអាក្រក់របស់ពួកយើងមនុស្សជាច្រើននៅផែនដីពួកគេមិនបានស្វែងយល់អំពីព្រះហត្ថលេខាថាចង់ត្រឡប់ទៅព្រះអង្គវិញទេដោយសារការប្រព្រឹត្តរបស់ពួកគេគឺចង់តែរស់នៅរបៀបជាសាច់ឈាម You know? So later on we can talk about the salvation. How can we get the salvation? How can we our sin will be forgiven? Yeah, it's very important issue. So you should pray for this one and continually, and we can meet the Sunday worship time. And after that, so this. Your brother Chan, can you come to Saturday or Saturday? I'm not sure.
You're not sure. Yeah, I talk with my friend Mm. and later I call. So after you can come the Saturday, Yeah. morning time you can counsel her Yeah. regarding the salvation. Yeah. If you cannot come, Sunday. Yeah, Like that. understand. Really? Mm. ពេលក្រោយយើងនឹងរៀនអំពីវិធីសាស្ត្រក្នុងការដែលយើងអាចជួយយើងឲ្យវិធីបឹងភ្លើងអញ្ចឹងវាជាមេរៀនសំខាន់មួយសម្រាប់យើងដែលធ្វើយ៉ាងម៉េចឲ្យយើងរួចពីបឹងភ្លើងបានគឺតាមរយៈព្រះគ្រូគឺតាមរយៈព្រះអង្គព្រះយេស៊ូវគ្រីស្ទយើងនឹងបញ្យល់ប្រាប់បងប្អូនបន្ថែមទៀតព្រោះនេះជាមេរៀនសំខាន់ជួយយើងឲ្យយើងបានទទួលនូវសេចក្តី Really? Yeah. So what is your feeling regarding the words of God, regarding the main content of the Bible? ដូច្នេះមានអារម្មណ៍យ៉ាងម៉េចដែរហើយមានលើកទឹកណាដែរក្នុងការរៀនសិក្សាពីព្រះគ្រូព្រះដែលនេះ 저기다가 more understanding. No, that's not really. Yeah. Okay. So coming Saturday, 10 o'clock. Coming Saturday, coming Saturday, 12 o'clock. Coming Saturday, 12 o'clock, we can meet together. We can meet together. If the brother Chan cannot come, the Sunday, I will let him know. ដូច្នេះហើយប្រហែលជាយើងមានពេលជួបគ្នានៅថ្ងៃសៅរ៍ប្រសិនបើខ្ញុំមានពេលមកជួយបកប្រែគាត់ចឹងណាតែបើអត់ទេប្រហែលជាថ្ងៃអាទិត្យបន្ទាប់ពីយើងក្បែរគុំចប់យើងនឹងប្រាប់បងប្អូននឹងបញ្យល់អំពីដំណោះស្រាយក្នុងការរស់នៅពីជីវិតរបស់យើងតាមរយៈព្រះគ្រូព្រះអង្គបន្ថែម Brother Chan, if you are free on the Saturday, coming Saturday, you may come 10 o'clock in the Ilika, the same place. Yeah. But nobody will come. We'll move back to this place to counsel her. Yeah. Right. So from the 10 o'clock to 12 o'clock, we may meet you if you are free on the Saturday. Yeah. But if not, Sunday. Yeah. Yes. ចឹងយើងមានពីរថ្ងៃបើសិនជាថ្ងៃសៅរ៍ក្នុងនេះយើងថ្ងៃអាទិត្យណា Okay. So what do you think about this one? It's more clearly understand. Right. So that's why we should hear the words of God many times like this, clear, more clear, more clear, more deeply. ដូច្នេះហើយយើងត្រូវតែសិក្សាបន្ថែមដើម្បីឲ្យយើងកាន់តែស៊ីជម្រៅក្នុងមេរៀននេះព្រោះយើងដឹងថានៅពេលដែលយើងពីមុនយើងបានជឿព្រះយើងជឿតាមសាសនាបងប្អូនដឹងហើយថាជួនកាលមិនជួនកាលគឺយើងដើរលើផ្លូវមួយខុសឆ្គងមិនន័យថាយើងថ្វាយគុំដូចជាខ្ញុំអញ្ចឹងថ្វាយគុំបងប្អូនអញ្ចឹងឧទាហរណ៍ណាខ្ញុំថ្វាយគុំមួយសម្អាតជាមនុស្សធម្មតាដូចខ្ញុំអន្តកោសក់ផ្លាស់ប្ដូរសម្ភារៈតែយើងគិតតែពីព្រះនៅពេលដែលព្រះអង្គគិតពីចិត្តអំពីដួងចិត្តតែមនុស្សយើងគេថ្វាយគុំសម្អាតឧទាហរណ៍និយាយថាសម្អាតទៅសួរថាសម្អាតមានអីខនតែផ្លាស់ប្ដូរសម្ភារៈតែអាចមានបុណ្យអាចមានអំណាច